ពីអ្នកបងប្អូននឹងដឹងបានស្អីមកពីណាពីណីទៀតហើយដើរលីសែងញីញយងពេញភ្លឺស្រែនេះឯងហើយខ្ញុំនេះបាទអត់ដឹងទេថាថ្ងៃនេះយើងទៅធ្វើណែដាំដំណាំនៅដីនោះនៅឃើញថាចប់បាទមកហ្នឹងគឺចាប់មន់មកមានណាពីអ្នកបងប្អូននេះគេទៅកោះគៀវថាគេកាប់គោនៅភូមិខ្នោកែងហ្នឹងបងប្អូនណាបាទគេបានស្មងគោថ្ងៃនេះមកឡើង5ហើយអូយល្អទៀតមកដល់ភ្លាមហ្នឹងគឺថាគេមិនបាទទុកបច្ចេកប្រចាំទេពីអ្នកបងប្អូនហ្នឹងបាទគេដុសគេលាងគេសម្អាតនិយាយរួមទៅកូនខ្ញុំមករឿងបាទបន្លែប្លុកត្រីសាច់នេះគឺបាទមិនពិបាកដល់ខ្ញុំទេបើថាគាត់តនេបាទពីការរៀននៅសាលាមកដល់ផ្ទះភ្លាមហ្នឹងគឺទុកតកតាបទុកតបិចសភៅហ្នឹងគឺគេមកជួយធ្វើហើយនេះហើយមើលបងប្អូនឲ្យស្មងគោយើងអានេះល្អទៀតបាទនិយាយរួមទៅបាទខ្ញុំនេះអាឡ័យតែម្នាក់មកធ្វើចការនេះបងប្អូនណាបាទលាយជីកាប់ជីនេះដើម្បីនឹងដាំដំណាំបន្ថែមជាពិសេសគឺបាទដំណាំយើងដាំមានតសក់មានរនោងនេះគឺអាសាថែមជីបន្តិចណាបងប្អូនបើថាយើងមិនថែមវាទេវាអាចនឹងអន់ដើមជាពិសេសវានៅតូចចឹងមានតាំងពីពេញប៉ោះមានអីគ្រប់សពចេះនេះយើងដាក់ជីមកតិចចឹងមកណាបងប្អូនណាដើម្បីឲ្យវាបាទចាប់ឬចាប់គល់បានល្អហើយសម្រាប់រនោងសាញសម្រាប់ណែបាទម្រះយើងឲ្យចាប់ដើមផ្លែយងពេញហ្នឹងហើយទៀតគឺដឹងតែបានបាទហូបឲ្យមិនពិបាកទៅដើររកទិញរកជាពាក្យបដាក់ឯណានេះទេបងប្អូនហ្នឹងហើយមកដល់ភ្លាមនេះបាទគឺជួយណាស់ដូចឃើញចឹងបងប្អូនសំខាន់កូនក្មេងណាបាទគាត់ឃើញយើងធ្វើអីគឺគាត់ចាប់អារម្មណ៍ធ្វើហ្នឹងគឺថាគាត់ដងតែម្ដងសំខាន់យើងឪពុកម្ដាយហ្នឹងគឺបាទចេះតែហៅចេះតែគេហៅថាខ្វាគាត់មកធ្វើដែរចឹងណាបងប្អូនហ្នឹងហើយឥឡូវដល់ម៉ោងថ្ងៃគេមកប្រាប់ថាគេបានបាទស្មងគោមកហ្នឹង5ធំអូបាទមកដល់ភ្លាមខ្ញុំមិនបង្អង់ទេបាទចាប់ដើមប្រកាត់ភ្លើងដាំដើម្បីនឹងធ្វើម្ហូបហ្នឹងណាហើយនេះបាទពីអ្នកបងប្អូនហ្នឹងថ្ងៃនេះគេរៀនដល់មេរៀនគេហៅថាឈ្មោះសัตว์ឈ្មោះអីចឹងណាបងប្អូនហ្នឹងហើយនេះខ្ញុំបាទដាក់ភ្លើងដាំអីហើយឲ្យកូនបាទគាត់សរសេរគាត់ចម្លងបាទដើម្បីឲ្យចាំចងដាក់ក្នុងសភៅចឹងណាហើយសម្រាប់ពីអ្នកបងប្អូនហ្នឹងគឺថានៅស្រុកភូមិហ្នឹងមិនសូវជាមានបាទភាសាអង់គ្លេសបាទរៀនឲ្យបានធំទូលំទូលាយទេបាទបើថាគាត់ទៅរៀនមកវេនព្រឹកឬក៏វេនល្ងាចនេះហើយបាទគាត់រៀនភាសាខ្មែរចឹងមកដល់ផ្ទះគឺថាខ្ញុំបងរៀនជាភាសាអង់គ្លេសបន្ថែមឲ្យគាត់បានយល់អីខ្លះទៅព្រោះភាសាអង់គ្លេសបងប្អូនដឹងហើយបាទសប្តាហ៍ថ្ងៃគឺថាវិជាសកលហើយចឹងណាហ្នឹងហើយនេះបងប្អូនបាទអាមីគេចាប់បានលឿនរឿងភាសាអង់គ្លេសហ្នឹងគឺគេចាប់លឿនជាងបាទនេះហ្នឹងនិយាយតាមត្រង់ណាហ្នឹងហើយតែបើសិនជាតាកតឹងនឹងកិច្ចការងារច្បាស់លាស់អីគឺអានេះហើយបើថាលេងសើចអាមីវិញអញ្ចឹងបងប្អូននេះឃើញទេបាទគេចាប់ផ្ដើមអានពាក្យអញ្ចឹងណាបងប្អូនហើយនេះចំណុចទី4គឺគេញោះបងប្អូនឃើញទេគេមិនដឹងថាអានឹងស្អីគេថាអាភិកហ្នឹងគឺអាមីហើយបងប្អូនឲ្យមើលគេចេះមេខ្មក់គេចេះញាក់ញក់ដាក់គ្នាអើយខ្ញុំមានអាពីនេះគឺក្រឃើញអានេះទៅញោះអាមីតែវានេះឃើញហើយនេះបងប្អូនទឹកយើងពុះហើយយើងក៏យកនេះបាទស្មងគោយើងបាទមកដាក់មកស្ងោរងាស់អញ្ចឹងហើយបងប្អូនយើងឆ្ងល់ថែអាពីអ្នកបងប្អូនដើរសែងតែ5ទេមកដល់ធ្វើឡើង7ស្មងហ្នឹងហើយបងប្អូនព្រោះគាត់ចង់យកអាខួរស្មងហ្នឹងយកទៅអាំងអញ្ចឹងខ្ញុំថាដូចស្ទើរបាទក៏ទេចុចថែមឲ្យគេយកមក2ស្មងទៀតថ្ងៃនេះគឺដឹងថាបាទឆ្ងាញ់មាត់ទៀតហើយបងប្អូនអញ្ចឹងណាហើយក៏មានបង្អែមមានអីចឹងដែរបាទបង្អែមគឺធ្វើទីដលងបាទពីអីចឹងទៅណាហើយនេះបាទស្មងគោរបស់យើងគឺថាយើងស្រោះវាឲ្យបាទវាឆ្អិនឲ្យវាសប់បន្តិចទៅណាបងប្អូនដើម្បីពេលដែលយើងយកមកហ្នឹងយើងដាក់ជាមួយគ្រឿងមួយអីទៅបាទយើងអាំងយើងធ្វើតែមួយស្ពូនបាទយើងញ៉ាំបានអញ្ចឹងណាហើយនេះបាទខ្ញុំអាងនេះបងប្អូនបាទស្មងគោបាទយើងមិនអាចកាប់ដំបានទេព្រោះខ្ញុំត្រូវការឆ្អឹងហ្នឹងយកមកដាក់បាទអានេះខួរឆ្អឹងហ្នឹងចូលវិញហើយយើងយកទៅអាំងអញ្ចឹងណាបងប្អូនបន្ទាប់ពីយើងប្រឡាក់គ្រឿងហើយនេះបាទយើងនេះអាឆ្កុងតង្ហែងវានឹងធំនឹងចេញណាបងប្អូនបន្ទាប់មកនេះយើងយកតាស្មងនឹងដាក់ម្លែកហ្នឹងហើយម្លែកហ្នឹងគឺអាស្មងហ្នឹងក៏មិនចោលដែរបងប្អូនណាបាទគឺថាយើងទុកមកងាស់ធ្វើជាស៊ុបដូចគ្នាដែរអញ្ចឹងបន្ទាប់ពីយើងបានកាត់វារួចយើងលាងសម្អាតវាម្ដងទៀតបងប្អូនណាដើម្បីឲ្យវាបាទកាន់តែស្អាតអញ្ចឹងណាហ្នឹងហើយបន្ទាប់មកហ្នឹងគឺបាទខ្ញុំយកទៅចំហុយវាមកវគ្គទៀតណាបងប្អូនបាទចំហុយដើម្បីអីដើម្បីឲ្យស្មងខាងក្នុងហ្នឹងបាទរឹតតែឆ្អិនល្អកាលណាបើយើងគិតតែពីមកងាស់ពេកវាអស់ជាតិណាប៉ុន្តែបើយើងចំហុយវាអាចរក្សាបាទជាតិនឹងនៅឆ្ងាញ់នៅឈ្ងុយអញ្ចឹងទៅបាទបន្ទាប់មកខ្ញុំមកបាទចិត្តកាត់បន្លែព្រោះពីអ្នកបងប្អូនហ្នឹងគេនេះគេធ្វើ
ធ្វើបាទកិច្ចការងារសាលាអីផងអញ្ចឹងណាហ្នឹងហើយខ្ញុំនេះបាទមកដាំទឹកបន្ថែមបងប្អូនហើយចក្រានខ្ញុំហ្នឹងមានមុំ3បាទក្នុងមួយពេលខ្ញុំអាចចម្អិនបាន3មុខបងប្អូនណាហ្នឹងហើយនេះភ្លីងលីងបងអោមកទាំងមេអញ្ចឹងម្ដងប៉ុន្តែថ្ងៃនេះសំណាងគឺថាអត់ទៅមានខ្យល់បក់ខ្យល់ផាត់អីទេអញ្ចឹងគឺនៅក្នុងនេះអត់អីទេបងប្អូនអញ្ចឹងបន្ទាប់មកយើងយកបាទត្រាវតលោកអីហ្នឹងយកទៅបាទស្ងោរបន្ទាប់មកខ្ញុំយកបាទពងមាន់មានពងទាអញ្ចឹងយើងលាយចូលគ្នាណាបាទយើងទៅច្រាំខ្ទឹមបងប្អូនបាទខ្ទឹមសអញ្ចឹងគឺដាក់រៀងច្រើនតិចទៅបាទដើម្បីឲ្យវាឈ្ងុយបងប្អូនបន្ទាប់មកខ្ញុំយកខ្ទឹមបារាំងហ្នឹងគឺមកហាន់ជាចម្រៀកចំណិតហើយបាទខ្ញុំទៅច្រាំវាឲ្យម៉ត់ដូចគ្នាដែរដើម្បីយើងបាទយកទៅផ្សាយផ្សំគ្នាដាក់ធ្វើជាមួយនឹងណែបាទខួយើងណានេះបន្ទាប់ពីឆ្អិនបងប្អូនឃើញទេបាទលើកមកយើងចាក់បែបហ្នឹងមកនេះបាទហូយបងប្អូនហើយជាតិណាស់ក្លិនឡើងឈ្ងុយទ្រុបពេលដែលយើងយកទៅមកងាស់យកទៅចំហុយចេះណាបាទគឺល្អមែនទែនបាទវាអត់ខ្ចាយវាអត់គេហៅថាបាត់ក្លិនទៅណាទេអញ្ចឹងបងប្អូនណានេះហើយនេះយើងក៏ស្រង់ណែបាទអានេះណែការ៉ុតដលងអីយើងនេះឡើងណាបងប្អូនហ្នឹងហើយមានត្រាវមានអីយើងយកមកច្បល់ជាមួយនឹងម្សៅបាទមកវគ្គទៀតបាទបន្ទាប់មកយើងដាក់អង្គតណើបអីចឹងទៅដើម្បីធ្វើបង្អែមថ្ងៃនេះអូលេង2 3មុខតែម្ដងហើយនេះបាទ2អ្នកបងប្អូននឹងបន្ទាប់ពីធ្វើកិច្ចការងារចប់គេមកជួយហើយបាទមេឃហ្នឹងក៏រៀងបើកថ្ងៃភ្លៀងតែម្ដងអញ្ចឹងមានអីបាទល្អអំណោយផលមែនទែនហើយនេះបាទគឺប្រលេះពោតប្រលេះអីឲ្យខ្ញុំនេះបាទចាប់ផ្ដើមបងស្ករបងប្អូនណាបាទបបរយើងហ្នឹងគឺបាទបបរគេហៅថាដំឡូងគ្រប់មុខចេះណាបងប្អូនហ្នឹងព្រោះយើងមានដំឡូងស្វាយដំឡូងអីគ្រប់សពពេលដែលយើងបានដាក់ម្សៅយើងហើយណាបងប្អូនយើងបាទចាក់ដាក់វាចូលហើយមើលពណ៌ស្អាតណាស់បងប្អូននៅពេលដែលវាបានឆ្អិនតិចទៀតណាហើយនេះបាទចុងភៅចំណានរបស់ខ្ញុំនឹងឯង2អ្នកបងប្អូនគេជាអ្នកដែលបាទទទួលរ៉ាប់រងរឿងបាទធ្វើបង្អែមពួកខ្ញុំនេះបាទរវល់រឿងនេះធ្វើនៅស្មងគោនេះបងប្អូននឹងហើយយើងចាក់សាច់គោយើងចាក់ខ្ទឹមសមានខ្ទឹមបារាំងដែលយើងកច្រាំបាទមានពោតមានម្សៅស៊ុបបងប្អូនណាមានប្រេងម្ទេសអីចឹងខ្លះមកមានទឹកប្រេងខ្យងមានប៊ីចេងអីតិចតួចចឹងមកណាបងប្អូនដើម្បីឲ្យបាទរសជាតិរបស់វាហ្នឹងគឺឆ្ងាញ់បងប្អូនហ្នឹងហើយកុំភ្លេចដាក់ប្រេងឆានៅក្នុងហ្នឹងផងបងប្អូនដើម្បីឲ្យវាកាន់តែអូបាទកាន់តែលឿបលងជាពិសេសពេលដែលយើងអាំងអីទៅវាមិនសូវជាខ្លោចទេវាពុះនៅក្នុងហ្នឹងបាទក្រែកចឹងណាបងប្អូនហ្នឹងហើយវាអត់ទីទេហើយសម្រាប់សាច់សំខាន់គឺយើងបាទញុកវាណែនក្នុងឆ្អឹងហ្នឹងតែម្ដងអត់អាចញុងថែលបានទេបងប្អូនញុកវាទួតថាវាណែនថាលេចចង់ទៅហើយណាញុកមកវិញអាហ្នឹងបានវា smooth វាអីល្អបើថាយើងញុកអត់ណែនទេវាអាចនឹងទីមួយវាខាត់ស្បេះហើយក៏វាមិនសូវឆ្ងាញ់ទេបងប្អូនបាទបន្ទាប់ពីយើងញុកហើយយើងយកបាយតាណើបងប្អូនបាយតាណើសនេះណាបាទទៅបិទឲ្យជិតរុននឹងដើម្បីពេលដែលវាក្តៅបាទវារីកមាឌអីទៅវាអាចលីនចេញណាពេលដែលយើងដាក់បាយនៅយើងនៅមុខអញ្ចឹងហើយវាអត់ចេញទេម្យ៉ាងទៀតគឺថាយើងយកបាយហ្នឹងទៅបំពងដែរបងប្អូនដើម្បីឲ្យបាយហ្នឹងវាក្រៀមមុនអញ្ចឹងណានេះហើយនេះអូយបងប្អូនហើយបាទមេឃនឹងដូចខែនេះដូចភ្លៀងរៀងហ្មងដូចមិនទុកចិត្តកើតទេបាទគេហៅមិនទុកចិត្តមេឃទុកចិត្តបកាយអញ្ចឹងណាបងប្អូនហើយនេះ2អ្នកបងប្អូនគេហ្នឹងគេអូយគេមានសម្លាញ់គេនេះឯងហ្នឹងហើយខ្ញុំនេះបាទប្រកាត់ភ្លើងទុកឲ្យហើយមេឃហ្នឹងប្រុងមកទៀតហើយបងប្អូនឃើញតែជើងមេឃប៉ុណ្ណេះហើយគឺដូចមិនសូវស្រួលសោះនេះហើយបន្ទាប់ខ្ញុំយកមកដាក់អាំងដាក់ឆ្អើនេះបងប្អូនណាបាទភ្លើងរាល់ដងគឺថាយើងប្រើវាមកល្មមបានហើយប៉ុន្តែដោយមេឃហ្នឹងមើលទៅដូចមិនសូវជាគួរជាទីទុកចិត្តខ្ញុំរៀងខំភ្លើងបន្តិចបងប្អូនព្រោះដោយសារទី1បាទអានេះខួរឆ្អឹងយើងហ្នឹងវាឆ្អិនរួចហើយបាទប៉ុន្តែគាត់ណាសាច់គោដែលយើងកច្រាំដាក់ហើយនឹងគ្រឿងទេសផ្សេងវាអត់ទាន់ឆ្អិនសពអញ្ចឹងយើងអូមិនទាន់បានអីនឹងភ្លីងមកឈុលបាត់ទៅហើយបងប្អូនអើយមើលនេះបាទហើយនេះខ្ញុំយកនំប៉័ងបាទថ្ងៃនេះយើងទិញបាននំប៉័ងរៀងមូលរៀងកតំចេះណាបាទយកមកញ៉ាំជាមួយនឹងបាទគេហៅថាខួរឆ្អឹងអាំងរបស់យើងនេះណាអូបាទលើកមកគឺឆ្អិនឡើងខ្លះទៅក៏ចង់ប្រេះខ្លះទៅក៏ចង់បែកអស់ហើយដោយសារតែយើងនេះបាទមិនសូវបានមើលដិតដល់បាទមេឃភ្លៀងផងអីផងបងប្អូនបាទហើយយើងអាំងតែមកល្មមបែបនេះវាឆ្អិនហើយបាទកុំឲ្យវាខ្លោចខ្លាំងពេកណាបងប្អូនណាខ្លះទៅដល់ប្រេះហ្នឹងគឺចង់លើសហើយប៉ុន្តែយ៉ាងណាក៏យើងបានល្អបាទច្រើនកង់ដែរបើថាប្រេះបែបនោះគឺវាក្រៀមពេកបងប្អូនបាទរសជាតិក៏វាមិនសូវឆ្ងាញ់ទៅតាមនឹងដែរហើយនេះបាទយើងបាទចាប់លើកដាក់ឲ្យទៅដល់ភ្លាមហ្នឹងគឺ2អ្នកបងប្អូននេះគេលាបគេប៉ាឡេតបាទនំប៉័ងនឹងជាមួយប៊ឺដើម្បីយើងអាំងណាបាទហើយនេះខ្ញុំដាក់ប៊ឺបងប្អូនបាទដាក់ប៊ឺហើយខ្ញុំដាក់
bà này chấm hồi ở đây này small cô đó bong bồn là small cô để dương tục chấm luôn thiệt rồi việc khla bong bồn đó bà tục khla là bây dương vô mà tôi chấm mùi nâng bà thực sọ bà dương nè bà thực sọ nó cứ dương nhâm chấm mùi nâng sạch cô nâng ai của dương thử pi mục chân làm lệch vía nè bong bồn hay sầm đạp thực sọ nó ăn miên ai xăm nhâm tràn thế bà miên là thực mình po miên thực từ tròn miên bà giấy tới kêu tê dương ta đang bong bồn á bà dương đạm tịnh máu bà còn là tha tua ai kia không nó cứ này bà cua chẳng cô là ngày nhé bong bồn là ngày này vì nè bong bồn kia nó màu ăn mà cháo nông pang hay nông pang dương này bây nè ở con linh linh mặt chạc ran chẳng món nè này nè ô kia rồi vậy nè rosemary thì rồi bong bồn này bà đang ngồi dưới đó về dương đã tới nông pang dương về chích ăn lò hỏi cứ dương đã về đó cứ thua ở rồi trên nông pang dương cứ cành là ngồi bà nhầm nó về thì ngồi pin mọt tại đó này này mùi cành cha là mùi lượng dép đi pling nó mau ngay này cứ mau lực hay bị chung tít bong bồn cái đấy mau là hốt hay nè bà dừng sạch cô dùng bong bồn nó về để bị chân chẳng này về đẹp là anh đại bảy khăn tới vì từ chiều xuôi chẳng bong bồn đôi nhung bị trẻ chẳng anh đang dừng ăn mà là mô máu dừng lược mà bồn nó bà này nè bà nhung cuộc việc họ máu bà chân về để trời cả đáy cứ vì này hệ bong bồn việc phoi vậy nè là mình bà phơi thằng thương mình bày thì ao ta trời cả đáy thấy cô mồm móng bay chẳng nè hay này bà na class từ miền sầm nam từ miền class chẳng tới nhà bà nhung chỉ cờ bong bồn nó như bị khôn vinh ôi ngồi khăn bong bồn bà ngồi lon bà nhung phơm hộp vui mình đây là chụm hộp này vì ngồi bẹp nắng bây giờ dương ăn với ăn lo được nông bà stop chẳng thì đó ô ngồi chỉ bị xây dựng bàn rồi mùi nâng bà tức ở đây này tức small cô tức sau đại dương bán phơ đấy đó bong bồn này trong bàn thà chụp bón á cái phơm hộp tịnh mà tay rồi chết ngàn nhóm trong xạ trong lụa rồi chết kề nằng chân ban nhung sốc chết rò váy đây vừa bảo bạn thưa bong bồn bàn tay bà tha nhằm mà mặt vì mặt bảo nó ngành pin mót á đang cứ bị xảy ra chân bàn thà bà dương mình chết tại dương cái hai hà miền tại ai nhé bong bồn đồng khăn dương chết bao cùng đất rim bk bị anh khai do mà bị vợ luôn ấy nhá sầm khăn na ở rừng nằng hãy này vì nè bong bồn kia bà tha bàn chân ôi bà mót đôi cả đồ bọc sợi mấy cứ chơi ảnh bà cái đạp lâm hay trong đây bong bồn rồi cho môi là nông pang nâng đã tự so sỏi bị lơ thì cứ bà triệt mền tên đó bong bồn hay này anh đi cứ đã xong thêm tí đó nè là ngày bong bồn này này và to bị nhom nhằm hỏi cái miền bằng ai mà bằng ai liền mọt cái này mình bằng ai trai bà ta lông bằng ai cả chập chai chuẩn bọt đây này bong bồn á bây nè ơi cô nâng đừng thà triệt và đám hay liền thì chạy phóng nhằm mà bọt đây bà riêng rồi chết đứt ngành hay bạn đạo bằng ai mà chan chứ cứ rất là trâu bằng phone á hay mấy người thà cái ngành từ một cái linh ọ từng chan tới đó con bye bye